ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបធ្វើមន់ស្ពៃទឿងាយៗហើយមានរសជាតិឈ្ងុយឆ្ងាញ់ចា៎សម្រាប់មន់ស្ពៃទឿងនេះដែរបងប្អូនអាចញ៉ាំជាមួយនឹងបាយឬក៏អាចធ្វើជាគ្រឿងក្លែមក៏បានដែរគឺមានរសជាតិឈ្ងុយឆ្ងាញ់ដូចគ្នាចា៎អញ្ចឹងដើម្បីចង់ដឹងអំពីរបៀបធ្វើនឹងគ្រឿងផ្សំយើងមានໄວខ្លះយើងចូលរួមទស្សនាវីដេអូទាំងអស់គ្នាចា៎ជាដំបូងឡើយគឺខ្ញុំមានផ្លៅមន់ចំនួន2ដុំដែលមានទម្ងន់ចំនួន220ក្រាមជាបន្ទាប់មកយើងចាប់ផ្ដើមដាក់ទឹកកន្លះលីត្រដើម្បីស្ងោរមាន់របស់យើងជាទម្លាប់ស្ងោរមាន់របស់ខ្ញុំវិញប្រហែលជារៀងប្លែកពីបងប្អូនទាំងអស់គ្នានៅពេលដែលយើងចាក់ទឹកហើយគឺខ្ញុំដាក់មាន់និងដាក់អំបិលមួយចិបខ្ញុំធ្វើការដាំស្ងោរមាន់របស់យើងនៅពេលដែលទឹកស្ងោរមាន់របស់យើងនឹងបានពុះហើយជាបន្ទាប់មកទៀតគឺខ្ញុំធ្វើការបន្ថយភ្លើងមកបើកភ្លើងតិចៗហើយខ្ញុំរំងាស់វារយៈពេល15នាទីបន្ថែមទៀតចាឥឡូវយើងឃើញថាមាន់របស់យើងបានឆ្អិនហើយជាបន្តបន្ទាប់ខ្ញុំធ្វើការស្រង់ភ្លៅមាន់របស់យើងឡើងហើយទុកវាឲ្យត្រជាក់សិនចាជាបន្តបន្ទាប់គឺយើងមានស្ពៃតឿចំនួន2ខាំកន្លះហើយស្ពៃតឿនេះគឺខ្ញុំបានលាងសម្អាតវារួចរាល់ហើយជាបន្តបន្ទាប់យើងធ្វើការកាត់ផ្នែកកន្លែងគល់របស់វាហើយសម្រាប់ស្ពៃតឿដែលរាងតូចៗវិញគឺខ្ញុំអត់កាត់ទេសម្រាប់ស្ពៃតឿដែលមានស្លឹករាងធំៗគឺខ្ញុំធ្វើការកាត់វាជា2ឬក៏ជា3កង់បន្ថែមទៀតចាជាបន្តមកទៀតយើងមានខ្ទឹមសចំនួន4កំពឹសយើងធ្វើការដំវាឲ្យសំប៉ែតហើយយើងធ្វើការចិញ្ច្រាំខ្ទឹមសរបស់យើងឲ្យបានម៉ត់ល្អមកចាជាបន្តមកទៀតយើងចាប់ផ្ដើមដាក់ស្ងោស្ពៃទឿរបស់យើងដែលខ្ញុំដាក់ទឹកកន្លះលីត្រហើយខ្ញុំធ្វើការដាំទឹករបស់យើងឲ្យនៅពេលដែលទឹករបស់យើងបានពុះហើយខ្ញុំចាប់ផ្ដើមទម្លាក់ស្ពៃទឿរបស់យើងចូលដើម្បីស្រោចស្ពៃទឿរបស់យើងហើយសម្រាប់ការស្រោចស្ពៃទឿនេះដែរគឺខ្ញុំប្រើរយៈពេល1នាទីកន្លះដើម្បីស្រោចស្ពៃទឿរបស់យើងនៅពេលដែលដាក់ស្ពៃទឿចូលហើយសូមបងប្អូនធ្វើការសង្កត់ស្ពៃទឿរបស់យើងនឹងឲ្យវាលិចជាមួយទឹកមកចាឥឡូវជាបន្តមកទៀតយើងចាប់ផ្ដើមស្រង់ស្ពៃទឿរបស់យើងឡើងហើយយើងទុកវាឲ្យត្រជាក់មួយដន្លែកសិនចាជាបន្តមកទៀតយើងចាប់ផ្ដើមធ្វើការបំពងខ្ទឹមសរបស់យើងដែលយើងចាក់ប្រេងឆាចូលបន្តិចហើយយើងចាក់ខ្ទឹមសរបស់យើងចូលហើយយើងធ្វើការបំពងខ្ទឹមសរបស់យើងឲ្យវាប្រែឡើងក្រហមល្អមកចាំនៅពេលដែលខ្ទឹមសរបស់យើងបានប្រែឡើងក្រហមល្អហើយជាបន្តបន្ទាប់យើងធ្វើការដួសទុកវាមួយដន្លែកសិនចាឥឡូវមកសាច់មាន់របស់យើងក៏បានត្រជាក់ដែរអញ្ចឹងខ្ញុំចាប់ផ្ដើមបេះសាច់មាន់ហើយសម្រាប់សាច់មាន់នេះដែរសូមបងប្អូនបេះវារៀងដុំធំៗបន្តិចមុនណាចាឥឡូវយើងបានបេះសាច់មាន់របស់យើងរួចរាល់ហើយជាបន្តបន្ទាប់យើងចាប់ផ្ដើមលាយគ្រឿងសម្រាប់លាយជាមួយនឹងសាច់មាន់និងស្ពៃទឿរបស់យើងតែខ្ញុំប្រើទឹកស៊ីអ៊ីវចំនួន1ស្លាបព្រាបាយកន្លះម្សៅស៊ុបចំនួនកន្លះស្លាបព្រាកាហ្វេស្ករសចំនួន1ស្លាបព្រាកាហ្វេនឹងម្រេចបន្តិចហើយសម្រាប់ម្រេចនេះដែរបងប្អូនអាចដាក់តិចឬក៏ច្រើនអីទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនបានចាអញ្ចឹងជាបន្តមកទៀតយើងចាប់ផ្ដើមកូរគ្រឿងរបស់យើងឲ្យវាបានរលាយចូលគ្នាសព្វល្អមកចាជាបន្តមកទៀតយើងចាប់ផ្ដើមលាយសាច់មាន់និងស្ពៃទឿនឹងគ្រឿងរបស់យើងដោយជាដំបូងឡើយយើងដាក់សាច់មាន់ចូលហើយជាបន្តមកយើងដាក់ស្ពៃទឿដែលយើងបានស្រោចអំបាញ់មិញហ្នឹងហើយជាបន្តមកយើងចាក់ខ្ទឹមបំពងហើយយើងចាក់គ្រឿងដែលយើងបានលាយចូលគ្នាអំបាញ់មិញហ្នឹងហើយយើងធ្វើការច្របល់វាមួយសន្ទុះមកដើម្បីឲ្យសាច់មាន់បន្លែនិងគ្រឿងរបស់យើងនឹងវាបានចូលជាតិគ្នាសព្វល្អចាអញ្ចឹងជាបន្តមកទៀតយើងយកបន្លែដែលយើងបានលាយច្របល់គ្នារួចហើយនឹងយើងដាក់ទៅក្នុងកូនចានគោមស្អាតមួយមកហើយយើងនៅពេលដែលយើងដាក់សាច់មាន់និងស្ពៃរបស់យើងចូលនៅក្នុងចានគោមនឹងសូមបងប្អូនធ្វើការសង្កត់វាខ្លាំងតិចមកឲ្យសាច់និងស្ពៃទឿរបស់យើងនឹងបានចូលគ្នាហាប់ណែនល្អចាជាបន្តមកទៀតយើងធ្វើការក្របឡាបឬក៏ថង់ផ្លាស្ទិកហ្នឹងហើយយើងយកសាច់មាន់ស្ពៃទឿរបស់យើងហ្នឹងទៅរក្សាក្នុងទូទឹកកករយៈពេលពី1ម៉ោងទៅ2ម៉ោងចាហើយនៅមុនពេលញ៉ាំបងប្អូនគ្រាន់តែយកចានជៀមរបស់យើងហ្នឹងមកគ្របពីលើចានគោមរបស់យើងហើយយើងធ្វើការត្រឡប់បែបហ្នឹងមកជាការស្រេចចាសម្រាប់សាច់មាន់ស្ពៃទឿរបស់យើងនេះគឺវាមានរសជាតិឈ្ងុយឆ្ងាញ់មែនតើចាជាចុងក្រោយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំរហូតដល់ចប់